ទោះសេណេកជនជាទីមត្រីជាទូទៅទីភ្នាក់ងារចារកម្មសន្តិមាននយទីតាំងមួយដែលគេហៅថាសោផៅឬផ្ទះសវត្ថិភាពសម្រាប់ធ្វើប្រតិបត្តិការរបស់ពួកគេហើយសម្រាប់ CIA របស់សារដ្ឋអាមេរិកវិញក៏មិនខុសគ្នាដែរក្នុងនោះក៏មានចម្ងល់មួយបានលើកឡើងថាតើទីតាំងសម្ងាត់ឬក៏សោផៅរបស់ CIA អាចនឹងមានវត្តមានក្នុងក្របទីកន្លែងដែរឬទេដើម្បីទៅទួជ ريب កាន់តែច្បាស់សូមអរលោកលានតាមដានទស្សនៈនៅក្រុមសាឡំអិតដូចតទៅ ជាទូទៅទីភ្នាក់ងារចារកម្មសត្វមាននៅទីតាំងមួយដែលហៅថា CIA ឬផ្ទះសម្ងាត់សម្រាប់ការធ្វើប្រតិបត្តិការរបស់ខ្លួនហើយ CIA របស់สหរដ្ឋអាមេរិកក៏មិនខុសគ្នាដែរប៉ុន្តែព័ត៌មានលម្អិតពពកពាន់ជាមួយទីតាំងនេះគឺត្រូវបានលាក់កាយយ៉ាងតឹងរឹងជាទីបំផុតសម្រាប់ព័ត៌មានដែលត្រូវបានបង្ហើបឲ្យដឹងបន្តិចបន្តួចអំពីវាវិញគឺបានតាមរយៈអតីតមន្ត្រីចារកម្មមួយចំនួនតែប៉ុណ្ណោះផ្ទះសវត្ថិភាពអាចមានទ្រង់ជាច្រើនដូចជាផ្ទះអផាតមែនបំផុតស្ថាកីយាទីតាំងអាជីវកម្ម និងកន្លែងជាច្រើនប្រភេទទៀតដែលត្រូវបាន CIA ជួលឬមួយក៏ជាម្ចាស់កម្មសិទ្ធិផ្ទាល់តែម្ដងផ្ទះសវត្ថិភាពជាធម្មតាត្រូវបានពួកចរកម្មប្រើសម្រាប់បម្រើជាកន្លែងលាក់បុគ្គលនាំអាម្នះជាកន្លែងចរកកាន់ពីការតាមប្រមាញ់ជាកន្លែងណាត់ជួបគ្នារឿងចាររជននិងជាកន្លែងធ្វើសកម្មភាពឆ្លលបការឬក៏បេសកកម្មសងាត់ផ្សេងៗទោះប្រើប្រាស់សម្រាប់កូនដៅអ្វីក៏ដោយចំណុចដែលសំខាន់បំផុតនោះគឺការការពារប៉ដាមីននៃទីតាំងរបស់វានឹងការធ្វើយ៉ាងណារិះរាយបាននៅភៀបសង្ឃ ໃນសកម្មភាពទាំងឡាយដែលប្រព្រឹត្តទៅមិនថាទាំងនៅខាងក្នុងឬនៅខាងក្រៅសេះហៅឡើយគឺត្រូវតែលះការឲ្យចិត្តជាទីបំផុតព្រោះនៅពេលដែលកម្លាំងសម្ងាត់មួយត្រូវបានគេដឹងពីទីតាំងហើយនោះគឺចារជនឬអ្នកលាក់ខ្លួននៅទីនោះអាចលែងប្រប្រាស់វាបានទៀតហើយផ្ទះសុវត្ថិភាពមួយដែលមានប្រសិទ្ធភាពត្រូវបានគេវិនិច្ឆ័យម្ល៉េះលឺលក្ខណៈមួយចំនួនដូចជាច្រកចែងចោលងាយស្រួលជាដាំផ្ទះសុវត្ថិភាពត្រូវបានគេងាយស្រួលចោលគឺការតែងងាយស្រួលខ្លាំងថែមទៀតនៅក្នុងការចាត់ចែងឧទាហរណ៍នៅពេលដែលពួកចារជនដែល ថាទីតាំងសម្ងាត់របស់ខ្លួនត្រូវបានកេះដឹងហើយនោះឬក៏ស្ថិតនៅក្នុងករណីនៃការឡោមព័ទ្ធគឺការចាក់ចែងឲ្យបានឆាប់រហ័សគឺតាមច្រកផ្លូវចរានជារឿងដោះចាប់បាច់លក្ខណៈមួយចំនួនទៀតរបស់សេះហៅគឺអនុញ្ញាតឲ្យអ្នកនៅខាងក្នុងអាចតាមដាននិងដឹងដោយងាយនៅសកម្មភាពគួរឲ្យសង្ស័យផ្សេងផ្សេងទៀតដែលកើតមានឡើងនៅបរិវេណខាងក្រៅជុំវិញនោះចារជនភេច្រាមប្រើសេះហៅដែលនៅឆ្ងាយពីទីប្រជុំជនលឹកឡែងតែប្រតិបត្តិការដើរទៅឲ្យស្ថិតនៅក្នុងកន្លែងប្រជុំជនក្រៅពីនោះទោះជាកន្លែង សម្ងាត់ក៏ដោយក៏សេះហៅត្រូវរសាររូបរាងឲ្យដូចទៅផ្ទះឬក៏លែងសំាញ់ទូទៅមួយយ៉ាងដូច្នោះដើម្បីបញ្ជាការសង្ស័យហើយនៅខាងក្នុងនោះក៏មិនត្រូវឲ្យមានរបបរបរចរានពេកដែរព្រោះវាធ្វើឲ្យងាយនៅក្នុងការសង្កេតឃើញភាពប្រែប្រួលណាមួយដែលបងកល់ឡើងដល់ជន់ឈ្លាមពីនហើយវាក៏នឹងពិបាកឲ្យនៅនាមម្នាក់លួចបងកប់ឧបករណ៍សរុបសម្លេងប្រមទាំងបច្ចេកវិជាខ្លំមឺនដតៃទៀតនៅក្នុងសេះហៅផងដែរមួយវិញទៀតឯកសារនានាដូចជាអាវុធនិងសម្បីតែមនុស្សផ្ទាល់ទោះបីជាស្ថិតនៅក្នុងសេះ ចូលក៏ដោយក៏ពេលខ្លះគឺត្រូវការកម្លាំងសង្កាប់ផ្សេងផ្សេងដើម្បីលាក់ខ្លួនបន្ថែមពីលើមួយតាំងទៀតគួរជម្រាបផងដែរថាពាក់ព័ន្ធនិងសំណួរថាតើទីភ្នាក់ងារចារកម្មដូចជា CIA របស់សហរដ្ឋអាមេរិកមានផ្ទះសុវត្ថិភាពនៅប្រទេសណាខ្លះឲ្យប្រកាសនិងចំនួនប្រមាណនោះគឺពុំមានណាណាម្នាក់ឆ្លើយបាននោះឡើយក៏ប៉ុន្តែបើតាមការបង្ហើបខ្លះខ្លះពីអតីតមន្ត្រីចារកម្មអាមេរិកដែលសារព័ត៌មាននៅអាមេរិកផ្ទាល់ធ្លាប់បានចុះផ្សាយគឺ CIA មានផ្ទះសុវត្ថិភាពទាំងនៅក្នុងសហរដ្ឋអាមេរិកផ្ទាល់និងតាមប្រទេសដទៃដទៃដូច ទៀត piece ពេញពិភពលោកនៅក្នុងសហរដ្ឋអាមេរិក CIA ប្រឹងប្រែងស្វែងរកទីតាំងសេះហៅរបស់ចារកម្មបរទេសគណៈនៅក្រៅប្រទេស CIA ខិតខំការពារទីតាំងសេះហៅរបស់ខ្លួន